ថានេះកពស់នោះនងលឹបជើងឃើញពស់នោះនងលឹបជើងអូយចាស់អ៊ូហ៊ូអ៊ូចូលនោះដែរអូយចាស់អូយជូស្អំហើយអឺអឺយោពួយជួយអឺអឺចាញ់យោចាញ់យោអឺតើអឺអឺអឺនោះតើហើយ